បាទថ្ងៃនេះទី31ខែ10 2025អានេះលេខ Telegram របស់ខ្ញុំបាទអើយឥឡូវឲ្យមើលមួយមួយបាទអើយដបងបាទនេះអានេះប្រភេទយើងប្រើគៀសបាទប្រើគៀសគ្របជឿហើយនិងគ្របដែកបាទគ្របដែកនេះវា500គ្រាប់នេះគ្របរបស់វាបាទគ្របមូលមូលយើងលេងក្នុងការកីឡាបាទហើយមួយនេះវាក្រុមហ៊ុន WE របស់តៃវ៉ាន់បាទភ្ញៀវក៏សួររោច្រើនបាទមួយនេះយើងបាញ់ម្ដងមួយគ្រាប់ក៏បានបាញ់រះក៏បានតួវា inox សុតបាទអើយមួយនេះវាមួយឈុតវា28បាទល្មុន26ឡើង20រៀល28មួយនេះវាក្លុក18 18C WE របស់តៃវ៉ាន់ដែរបាទយើងបាញ់ម្ដងមួយគ្រាប់ក៏បានបាញ់រះក៏បានបាទក្លុកនេះគឺពេញនិយមជាងគេហើយបាទអើអានេះ26បាទមួយឈុតវា26អើយល្មុន240ឡើង26បាទហើយអានេះមកបានមួយអានេះមកបានមួយបាទក្រុមហ៊ុន WE របស់តៃវ៉ាន់បាទឲ្យមើលអានេះមួយទៀតបាទអានេះក្លុកក្លុក19 Gen 4បាទនេះបាទ19 Gen 4ក្រុមហ៊ុន ENC បាទរបស់តៃវ៉ាន់ដូចគ្នា ENC មួយនេះស្អាតពេញនិយម19នេះវាទូចខ្លីស្អាតបាទអើយមួយនេះមកបាន3បាទអានេះមួយអានេះ2 2ទៀតបាទអានេះមកបាន3វាលក់អាចជាងគេបាទហើយតួអើយស្លាយវាដែកស្នាប់វាជឿកាភ្លើងមែនទែនក៏ដូចគ្នាដែរបាទស្លាយវាដែកស្នាប់អើយស្នាប់វានេះជឿបាទតែពេញនិយមបាទហើយតម្លៃតែ220ទេបាទមួយនេះហើយមួយនេះអើពេញនិយមជាងគេបាទ M 19 11បាទអើយតួវាដែកសតបាទស្ដើងស្អាតតួដែកសតតែទម្ងន់ធ្ងន់បាទមួយនេះវាល្មុន160មួយឈុតឥឡូវវាឡើង190វាឡើងនឹង30រៀលបាទតួវាដែកសតវិជ្ជាបាទតួដែកសតហើយស្ដើងស្អាតពេញនិយមអីវ៉ាន់មកបាន3បាទនេះ2ទៀតបាទ M 19 11បាទអីវ៉ាន់មកបាន3មួយឈុតមានគៀសក្របជឿក្របដែកដូចគ្នាបាទអីវ៉ាន់មកបាន8បាទអានេះ4អានោះ2 6 8បាទអាមួយកេះនោះអីវ៉ាន់របស់ភ្ញៀវបាទ